សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនការសន្ទនាជាភាសាអង់គ្លេស conversation closing shop ការសន្ទនាហាងលក់សម្លៀកបំពាក់ situation Suchita is a shopkeeper and Sally is a client they are talking about shopping clothes at closing shop ស្ថានភាព Suchita គឺជាម្ចាស់ហាងហើយ Sally គឺជាអតិថិជនពួកគេកំពុងនិយាយអំពីការទិញសម្លៀកបំពាក់នៅហាងលក់សម្លៀកបំពាក់Good afternoon, sir. Can I help you? សួស្តីលោកតើមានអ្វីឲ្យខ្ញុំជួយអ្នកបានទេ? Yes, of course. I need some clothes. Do you have any new clothes? បាទពិតជាមានខ្ញុំត្រូវការសម្លៀកបំពាក់ខ្លះៗតើអ្នកមានសម្លៀកបំពាក់ថ្មីៗទេ? Yes, I do. I just brought them from abroad, such as Korea, China, the USA, and Thailand. បាទពិតជាមានខ្ញុំទើបតែនាំវាមកពីបរទេសដូចជាប្រទេសកូរ៉េប្រទេសចិនសហរដ្ឋអាមេរិកនិងប្រទេសថៃ Interesting I need shirt from China and trousers from USA គួរឲ្យចាប់អារម្មណ៍ណាស់ខ្ញុំត្រូវការអាវមកពីប្រទេសចិនហើយនិងខោជើងវែងមកពីសហរដ្ឋអាមេរិក What color do you need What size are you តើអ្នកត្រូវការពណ៌អ្វីហើយអ្នកស្លៀកសម្លៀកបំពាក់ទំហំប៉ុណ្ណាដែរ The shirt is blue and it am the trousers is black and it's a tee can I try them on អាគឺពណ៌ខៀវហើយវាគឺទំហំអឹមខោគឺពណ៌ខ្មៅហើយវាទំហំលេខ30តើខ្ញុំអាចលោពួកវាបានទេ certainly the changing room is over there ពិតជាបានបន្ទប់បដូរសម្លៀកបំពាក់គឺនៅត្រង់នោះអូខេ I got them How much are they អូខេខ្ញុំយកពួកវាតើពួកវាមានតម្លៃប៉ុន្មានដែរ The shirt is $15 and trousers is $25អាវគឺមានតម្លៃ15ដុល្លារហើយខោជើងវែងគឺមានតម្លៃ25ដុល្លារ Oh my god They are so expensive if we compare with the market Can you discount a little bitអូព្រះម្ចាស់ថ្លៃអើយពួកវាពិតជាមានតម្លៃថ្លៃណាស់ប្រសិនបើយើងធ្វើការប្រៀបធៀបពួកវាទៅនឹងទីផ្សារតើអ្នកអាចបញ្ចុះតម្លៃបន្តិចបន្តួចបានទេ Why not The shirt is $12 and the trouser is $20 They have the last price ហើយថាមិនបានអាគឺមានតម្លៃ12ដុល្លារហើយខោជើងវែងហ្នឹងគឺមានតម្លៃ20ដុល្លារអពុវិគឺជាតម្លៃដាក់លក់ចុងក្រោយហើយ The sound is reasonable and I got them Can you wrap them for me? ស្ដាប់ទៅគឺវាសមហេតុសមផលហើយខ្ញុំយកពួកវាតើអ្នកអាចខ្ចប់ពួកវាឲ្យខ្ញុំបានទេសួរ Total is $32 How do you want to pay by cash or credit card? ប្រកបណាស់សរុបទាំងអស់គឺមានតម្លៃ32ដុល្លារតើអ្នកចង់បង់លុយដោយរបៀបណាដែរតាមរយៈលុយសុទ្ធឬក៏បានឥណទាន By cash and it is $35តាមរយៈលុយសុទ្ធហើយនេះគឺ35ដុល្លារ He has your clothes and $3 your change នេះគឺជាសម្លៀកបំពាក់របស់អ្នកហើយ3ដុល្លារគឺជាលុយអាប់របស់អ្នក Thank you so much and I would like to say goodbye អរគុណអ្នកជាខ្លាំងហើយខ្ញុំលាសិនហើយ ThanksSee you later and have a good journey. អរគុណច្រើន។ជួបគ្នានៅពេលក្រោយទៀតណា។ហើយសូមឲ្យសំណាងល្អតាមការធ្វើដំណើរទៅវិញ។សូមអរគុណសម្រាប់ការទស្សនាវីដេអូសូមជួយចុច Subscribe Like ហើយនិង Share និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មី។